ជើងខាងជំនាញខាងឆក់កាបូបទូរសា២នាក់ត្រូវបានកម្លាំងនគរបាលស្រុកកំពង់ត្របែកតាមក្របបួចបានជនសង្ស័យ២នាក់ត្រូវបានកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលស្រុកកំពង់ត្របែករៀបអន្តេកពួនស្ទាក់និងដេញតាមចាប់ខ្លួនបានក្រោយធ្វើសកម្មភាពឆក់កាបូបពីស្ត្រីម្នាក់ដែលធ្វើដំណើរមកពីមុនទីពេទ្យនៅខេត្តស្វាយរៀងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង15:40នាទីរសៀល ថ្ងៃទី4ខែសីហាឆ្នាំ2023នៅចំណុចលឺផ្លូវលំស្ថិតក្នុងភូមិក្រើឃុំអនសောင်းស្រុកកំពង់ត្របែកខេត្តព្រៃវែងជនរងគ្រោះមានឈ្មោះអែមសាវិនភេទស្រីអាយុ49ឆ្នាំរស់នៅភូមិក្រើឃុំអនសောင်းស្រុកកំពង់ត្របែកខេត្តព្រៃវែងរីឯជនសង្ស័យ2នាក់ដែលត្រូវបានចាប់ខ្លួនទីមួយឈ្មោះច័ន្ទចិត្តភេទប្រុសអាយុ15ឆ្នាំរស់នៅភូមិសំរោងឃុំជ្រៃស្រុកកំពង់ត្របែកខេត្តព្រៃវែង នងទី2ឈ្មោះសៀបតូឡាភេទប្រុសអាយុ19ឆ្នាំរស់នៅភូមិចាមឃុំចាមស្រុកកំពង់ត្របែកខេត្តព្រៃវែង។គូបញ្ជាក់ថានៅមុនពេលកើតហេតុជនរងគ្រោះឈ្មោះអែមសាវិនបានធ្វើដំណើរទៅមុនទីពេខេត្តស្វាយរៀងជាមួយកូនស្រីម្នាក់ឈ្មោះសៀកស្រីមុំអាយុ33ឆ្នាំដឹកខ្លួនទៅពេទ្យពេលដឹកខ្លួនដល់ចំណុចវត្តអំពិល ខ្លួនជិះម៉ូតូមិនកើតក៏បានហៅឡានជីទៅពេលស្វ័យរៀងបន្តរីឯកូនខ្លួនជីម៉ូតូពីក្រោយឡានទៅដែរលូដដល់វេលាម៉ោងប្រហែល15:00និង15នាទីខ្លួនបានត្រឡប់មកផ្ទះវិញដល់ជីរថយន្តមកដល់ចំណុចវត្តអំពិលទៅចុះពីឡានពេលនោះកូនខ្លួនឈ្មោះសៀកស្រីមុំបានដុបខ្លួនមកផ្ទះវិញពេលជីមកដល់ខាងត្បូងវត្តអំពិលមានម៉ូតូមួយគ្រឿងពណ៌ខ្មៅដុបគ្នាពីរអ្នក ទីពីក្រោយខ្លួនពេលនោះពួកវាបានជិះឆាប់ម៉ូតូកូនខ្លួនមិនដឹងចេងទៅណាទេលុបពេលកូនខ្លួនដុបខ្លួនមកដល់ផ្លូវបត់ចូលភូមិក្រលព្រមប្រទលភូមិពោខំប្រធាតស្រាប់តែឃើញម៉ូតូខាងលើនោះដុបគ្នាមកពីក្រោយខ្លួនពេលមកដល់តាមម៉ូតូខ្លួនក៏បានធ្វើសកម្មភាពឆក់ថងក្រណាត់ពូកខ្មៅរបស់ខ្លួនដោយនៅក្នុងថងនោះរមៀនកាបូបដៃមួយមានលុយដុល្លារចំនួន50ដុល្លារលុយខ្មែរចំនួន100000រៀលក្រវលផ្លាទីនមួយគូសៀវភ័យគ្រូសាមួយក្បាល អតតញ្ញាណបានបញ្ជូនសេចក្តីច្បាស់លាស់មួយទូរស័ព្ទដៃចំនួន1គ្រឿងថ្នាំពេទ្យ4ថងនិងឯកសាររបស់ពេទ្យផ្សេងៗមួយចំនួនទៀតរជនសង្ស័យក៏បានជីកខ្លួនបាត់ស្រមោលហើយខ្លួនក៏បានមកដាក់ពាក្យបណ្តឹងដើម្បីឲ្យនគរបាលជួយអន្តរាគមន៍តាមចាប់ខ្លួនជនសង្ស័យខាងលើបន្ទាប់ពីទទួលបានព័ត៌មានខាងលើកម្លាំងនគរបាលស្រុកកំពង់ត្របែកបានចុះអន្តរាគមន៍ភ្លាមៗដើម្បីស្រាវជ្រាវកំណត់មុខសញ្ញាស្ទាក់នឹងដេញតាមជនសង្ស័យ រហូតដល់ចំណុចភូមិក្រូចខុំជាំដែកស្រុកកំពង់ត្របែកពឹតចាប់ខ្លួនជនសង្ស័យបានតែម្ដងនៅចំពោះមុខនៅកោបាលជនសង្ស័យទាំងពីរនាក់បានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពឆក់កាបូបពីជនរងគ្រោះពិតប្រាកដមែនហើយជនសង្ស័យឈ្មោះចាន់ចិត្តបានសារភាពទៀតថាកន្លងមកខ្លួនធ្លាប់បានធ្វើសកម្មភាពលួចនិងឆក់បានចំនួន3លើកហើយដោយលើកទី1នៅក្នុងរដូវបុណ្យភ្ជុំកាលពីឆ្នាំមុន ខ្លួនបានលួចកាប់ដាក់លុយនៅមុខព្រះក្នុងវត្តសំរោងខុំជ្រៃស្រុកកំពង់ត្របែកបានលួចចំនួន1សែនរៀលលើកទី2នៅថ្ងៃខែមិនចាំក្នុងឆ្នាំ2023វិលីមောင်ប្រហែ12ថ្ងៃត្រង់ខ្លួនបានជិះម៉ូតូម្នាក់ឯងទៅដោះចំណុចខាងកើតវត្តជ្រៃក្បែរស្ពានសាងស្នែខ្លួនបានឆក់យកទូរស័ព្ទមួយគ្រឿងម៉ាក Oppo ពីសេះសាឡាស្រីម្នាក់ដែលជិះម៉ូតូស្ពាយកាបូបរៀនពីក្រោយហើយទុកទូរស័ព្ទនៅពីក្រោយខ្លួនឆក់បានហើយជិះម៉ូតូគេចខ្លួន រ <gasmusi> ួចខ <fate> <transportionbol> pues ្លួនបានយកទូររស័ព្ទនោះទៅលក់នៅផ្សារបេងខុំប្រៃពូនបានចំនួន210000រៀលលោកដល់លងេះថ្ងៃដរណែលស្រាប់តែមជ្ឈះទូររស័ព្ទបានស្គាល់ខ្លួនបានទៅដាល់ផ្ទះខ្លួនហើយខ្លួនក៏បានទៅលួទូររស័ព្ទនោះមកសងមជ្ឈះគេវិញចុងក្រោយលើកទី3នេះនៅថ្ងៃទី4ខែសីហាឆ្នាំ2023វេលាម៉ោងប្រហែល3:30នាទីរសៀលខ្លួនមានគ្នាពីរនាក់ជិះម៉ូតូមួយគ្រឿងម៉ាក Yamaha M/ ពណ៌ខ្មៅ មានផ្លាក់លេខបើកបោដោយឈ្មោះសៀបតូឡាដែលជិះជុនសង្ស័យខាងលើខ្លួនអង្គយពីក្រោយមកដល់ចំណុចការហេតខាងលើបានឃើញជុននៅរោងគ្រូខាងលើជិះម៉ូតូดប់គ្នាដែលមានស្ត្រីអង្គយខាងក្រោយកាន់កាបូបដៃមួយពួកខ្លួនក៏បានដេញតាមតាន់ជិះម៉ូតូវ៉ាទំតឹមគ្នានិងម៉ូតូពួកគាត់រួចឲ្យខ្លួនបានធ្វើសកម្មភាពឆក់យកកាបូបដៃនោះរួចព្យាយាមជិះគេចខ្លួនប៉ុន្តែត្រូវបានកម្លាំងនគរបាលដេញតាមពីក្រោយរហូតខត់ខ្លួនពួកខ្លួនបានតែម្ដង ច្បបនជនសង្ស័យទាំង2នាក់រួមនឹងវត្ថុតាំងត្រូវបានចាប់ខ្លួននឹងយកមករក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកកំពង់ត្របែកដើម្បីចាត់ការបន្តតាមនីតិវិធី